35លុតនិងអាប់រ៉ាមបែងចែកទឹកដីគ្នាព្រះគម្ពីរលោកុបាទជំពូក13សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តប្រណាំងគ្នាផឹកកូកាសម្ភារៈដែលត្រូវការកែវក្រដាសកូកាទុយោតុកនិងក្រមាចែកកុមារជា5ក្រុមហើយរើតំណាងក្រុមម្នាក់មួយមកខាងមុខបិទភ្នែកកុមារហើយនាំគេទៅកាន់តុហើយឲ្យទុយោទៅពួកគេនៅលើតុគ្រូត្រូវចាក់កូកានៅក្នុងកែវទាំង5កុមារត្រូវស្វែងរកកូការបស់ពួកគេដោយបិទភ្នែកនិងផឹកវាកុមារណាដែលអាចស្វែងរកកូកានិងផឹកវាបានមុនគេក្រុមរបស់ពួកគេនឹងទទួលបាន1ពិន្ទុប្រសិនបើគេធ្វើឲ្យកូកាខ្ចាយនោះគេនឹងចាញ់ល្បែងនេះបន្តលេងល្បែងនេះរហូតដល់កុមារបានលេងគ្រប់គ្នាក្រុមណាដែលទទួលបានពិន្ទុច្រើនជាងគេក្រុមនោះជាអ្នកឈ្នះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាប្រសិនបើយើងដាក់ទុយោចូលទៅក្នុងកែវរបស់ក្រុមផ្សេងនោះគេនឹងខឹងអ្នកហើយគេនឹងមិនមានសន្តិភាពនៅក្នុងចិត្តនោះទេប៉ុន្តែព្រះគឺតែងតែចង់ផ្ដល់សន្តិភាពដល់យើងជានិច្ចការណែនាំមេរៀនឧបមាថាអ្នកកំពុងតែនៅផ្ទះជាមួយជីតារបស់អ្នកមាននរណាម្នាក់ឲ្យនំ2ទៅអ្នកតែនំមួយធំហើយនំមួយទៀតតូចតើអ្នកនឹងឲ្យនំមួយណាទៅលោកតារបស់អ្នកនំធំឬក៏នំតូចជាធម្មតាតើអ្នកនឹងឲ្យនំធំជាងជូនទៅមនុស្សចាស់ដូចជាជីតារបស់អ្នកឬថ្ងៃនេះយើងនឹងរៀនពីលោកពូម្នាក់ដែលបានឲ្យភាពត្រឹមត្រូវរបស់គាត់ទៅក្មួយប្រុសរបស់គាត់ពីព្រោះគាត់ចង់រក្សាសន្តិភាពរៀងនៅក្នុងព្រះគម្ពីរបន្ទាប់ពីអាប់រ៉ាមបានចាក់ចេញពីស្រុកកំណើតខារ៉ានជាមួយប្រពន្ធនិងក្មួយប្រុសរបស់គាត់ឡុតព្រះបានដឹកនាំពួកគេទៅទឹកដីថ្មីអាប់រ៉ាមនិងក្មួយប្រុសរបស់គាត់ឡុតបានរស់នៅក្បែរគ្នាពួកគេជាអ្នកគង្វាលសត្វគឺមានន័យថាពួកគេជាអ្នកមើលថែសត្វជាច្រើនពួកគេមានវងសត្វនិងវងជៀមជាច្រើនបូករួមទាំងអ្នកបម្រើដែលជាអ្នកជួយមើលពួកគេថែទាំសត្វទាំងអស់នោះផងដែរតំបន់ដែលអាប់រ៉ាមនិងឡុតរស់នៅគឺមានមនុស្សច្រើនមានសត្វនិងអ្នកបម្រើច្រើនណាស់ហើយអត់មានបន្ទប់គ្រប់សម្រាប់ពួកគេស្នាក់នៅទេអត់មានស្មៅគ្រប់សម្រាប់សត្វស៊ីទេហើយក៏អត់មានទឹកគ្រប់គ្រាន់សម្រាប់ពួកគេទាំងអស់គ្នាផឹកផងដែរមិនយូរប៉ុន្មានអ្នកបម្រើរបស់អាប់រ៉ាមក៏ចាប់ផ្ដើមប្រកែកគ្នាបន្ទាប់មកអ្នកបម្រើរបស់អាប់រ៉ាមនិងអ្នកបម្រើរបស់ឡុតចាប់ផ្ដើមឆ្លោះប្រកែកគ្នាអ្នកបម្រើរបស់អាប់រ៉ាមចង់ឲ្យសត្វរបស់ខ្លួនមានចំណីស៊ីនិងទឹកផឹកគ្រប់គ្រាន់ហើយអ្នកបម្រើរបស់ឡុតចង់ឲ្យសត្វរបស់ខ្លួនមានចំណីស៊ីនិងទឹកផឹកគ្រប់គ្រាន់ផងដែរការនេះវាមិនមែនជាសន្តិភាពនោះទេអាប់រ៉ាមក៏សម្រេចចិត្តថាវាមិនមែនជារឿងល្អទេដែលអ្នកបម្រើចាប់ផ្ដើមឆ្លោះប្រកែកគ្នានោះគាត់បាននិយាយជាមួយឡុតថាសូមកុំឲ្យយើងមានជម្លោះរវាងគ្នានឹងគ្នាឬរវាងអ្នកបម្រើរបស់យើងទាំងសងខាងបើយើងបែងចែកគ្នាគឺនៅទីនេះយើងមានដីអាហារនិងទឹកគ្រប់គ្រាន់សម្រាប់យើងទាំងអស់គ្នាអ្នកអាចសម្រេចចិត្តតើយើងនឹងធ្វើអ្វីខ្លះបើសិនអ្នកចង់ទៅខាងកើតខ្ញុំនឹងរើសយកខាងលិចបើសិនអ្នកចង់រើសយកខាងលិចខ្ញុំនឹងរើសយកខាងកើតឡុតគាត់ពេញចិត្តនឹងគំនិតនេះពីព្រោះគាត់រើសបានដីដែលល្អជាងអាប់រ៉ាមអាចនឹងគិតថាពីព្រោះគាត់ចាស់ជាងគាត់អាចរើសបានដីល្អជាងហើយឲ្យដីមិនល្អទៅឡុតប៉ុន្តែអាប់រ៉ាមមានក្តីស្រឡាញ់របស់ព្រះនាំមកនៅសន្តិភាពដូច្នេះឡុតបានសម្លឹងមើលហើយក៏រើសទឹកដីទន្លេយ៉ូដាននិងទឹកដីទិសខាងកើតជារបស់ខ្លួនពីព្រោះវាមើលទៅដូចជាទឹកដីល្អជាងហើយអាប់រ៉ាមក៏ព្រមរស់នៅលើទឹកដីកាណានដោយគ្មានត្អូញត្អែមួយម៉ាត់បន្ទាប់មកការឆ្លោះប្រកែកគ្នាត្រូវបានដោះស្រាយហើយឡុតនិងអាប់រ៉ាមក៏បានចែកផ្លូវគ្នាព្រះបានប្រទានពរទឹកដីដែលនៅជុំវិញទីនោះដល់អាប់រ៉ាមព្រះបានប្រាប់អាប់រ៉ាមថាក្រុមគ្រួសាររបស់គាត់នឹងរីកចម្រើនហើយរីកចម្រើនថែមទៀតអាប់រ៉ាមនិងក្រុមគ្រួសាររបស់គាត់បានរីកចម្រើនរុងរឿងនៅទីនោះហើយបានរស់នៅទីនោះរហូតមកជាចុងក្រោយអាប់រ៉ាមបានស្វែងរកឃើញទឹកដីដែលព្រះបានសន្យាជាមួយគាត់ជាទឹកដីសន្យារបស់ព្រះដូច្នេះអាប់រ៉ាមបានតាំងត្រសាលនៅទីនោះនៅក្បែរហេប្រុនហើយគាត់បានសង់អាសនៈមួយថ្វាយព្រះជាម្ចាស់នៅទីនោះផងដែរនៅពេលដែលយើងបានប្រព្រឹត្តជាមួយនរណាម្នាក់ដោយសេចក្តីសប្បុរសនិងសេចក្តីស្រឡាញ់យើងក៏ចង់ទទួលបានការប្រព្រឹត្តបែបនោះវិញដែរជីវិតរបស់យើងនឹងពោរពេញដោយសន្តិភាពព្រះនាំមកនៅសន្តិភាពដូច្នេះសូមឲ្យយើងធ្វើតាមផ្លូវរបស់ព្រះដូចអាប់រ៉ាមបានធ្វើសំណួរពិភាក្សា1តើអាប់រ៉ាមនិងឡុតមានបញ្ហាអ្វី2ហេតុអ្វីបានជាអាប់រ៉ាមឲ្យក្មួយប្រុសរបស់គាត់ឡុតរើសទឹកដីដែលល្អជាង3តើ
តាព្រះបានសន្យាអ្វីជាមួយអាប់រ៉ាមបន្ទាប់ពីលុតបានចាក់ចេញពីគាត់ 4. តើអ្វីធ្វើឲ្យអ្នកអាចរក្សាសន្តិភាពជាមួយអ្នកដទៃបានល្បែងកំសាន្តឆ្លើយសំណួរយករង្វាន់សម្ភារៈដែលត្រូវការកាដូចំនួន 10 តែកាដូ 5 មានរង្វាន់ហើយ 5 ទៀតមិនមានរង្វាន់នោះទេជាជម្រើសប្រសិនបើគ្មានកាដូអាចប្រើកែវក្រដាសក៏បានគ្រូត្រូវត្រៀមសំណួរចំនួន 10 អាចប្រើសំណួរទាំង 4 នៅក្នុងមេរៀននេះក៏បានចែកកុមារជា 2 ក្រុមហើយឲ្យពួកគេអង្គុយជាជួរក្រុមនីមួយៗនឹងបញ្ជូនតំណាងក្រុមម្នាក់មកប៉ាវក្រុមដែលឈ្នះនឹងរើសសំណួរមួយពីសំណួរទាំង 10 ប្រសិនបើគេឆ្លើយត្រូវនោះគេនឹងរើសកាដូមួយបានប្រសិនបើគេឆ្លើយខុសក្រុមមួយទៀតអាចឆ្លើយសំណួរនោះបានក្រុមណាដែលអាចឆ្លើយសំណួរត្រូវអាចរើសកាដូនោះបានពួកគេអាចរើសបានកាដូដែលមានរង្វាន់ឬប៉ះចំកាដូដែលគ្មានរង្វាន់បន្តលេងល្បែងនេះរហូតដល់សំណួរទាំង 10 បានសួរអស់បន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាបើទោះបីជាកាដូទាំងអស់មើលទៅស្អាតក៏ដោយក៏មិនប្រកាសថាគេទទួលបានកាដូល្អនោះដែរលុតបានគិតថាគាត់រើសបានទឹកដីដ៏ល្អប៉ុន្តែអាប់រ៉ាមទទួលបានទឹកដីល្អជាងទៅវិញពីព្រោះគាត់បានជ្រើសរើសសន្តិភាពដែលមកពីព្រះខគម្ពីរចងចាំព្រះគម្ពីរយូហានជំពូក 14 ខ 27 ខ្ញុំទុកសេចក្តីសុខនៅនឹងអ្នករាល់គ្នាគឺខ្ញុំឲ្យសេចក្តីសុខសាន្តរបស់ខ្ញុំដល់អ្នករាល់គ្នាហើយដែលខ្ញុំឲ្យនោះមិនមែនដូចជាលោកីឲ្យទេកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឬភ័យឡើយហត្ថកម្មលុតនិងអាប់រ៉ាមបែងចែកទឹកដីគ្នាសម្ភារៈដែលត្រូវការសូមបពុំក្រដាសហត្ថកម្ម color កន្ត្រៃនិងកៅបិទចែកក្រដាសហត្ថកម្មឲ្យកុមារម្នាក់មួយសន្លឹកហើយឲ្យពួកគេតុបតែងវាកាត់រូបអាប់រ៉ាមនិងរូបលុតចេញមកហើយយករូបទាំងពីរនោះមកដាក់ឲ្យត្រូវតាមទីតាំងគួរតែបិទរូបអាប់រ៉ាមនៅខាងក្រោមទឹកដីកាណានហើយគួរតែបិទរូបលុតនៅខាងក្រោមទឹកដីទន្លេយ៉ូដានពន្យល់កុមារថាដើម្បីរក្សាសន្តិភាពក្នុងគ្រួសារអាប់រ៉ាមអនុញ្ញាតឲ្យលុតជ្រើសរើសមុនផ្លូវរបស់ព្រះតែងតែនាំមកនូវសន្តិភាពចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ